ទៀតហេតុអីបាននៅកើតទៀតព្រោះយើងកសាងពូជដើម្បីកើតច្រើនណាស់អ្នកខ្លះខ្ចីលុយគេអត់ព្រមសងរត់កិច្ចវេះរហូតដល់ថ្ងៃស្លាប់នឹងត្រូវតែកើតមកវិញដើម្បីសងលុយគេអ្នកខ្លះដើរលួចដើរប្លន់របស់គេយូរហើយលួចកេងកាប់របស់គេអ្នកនឹងត្រូវតែកើតមកវិញដើម្បីទៅធ្វើឈ្នួលជួលបំរើឬក៏ស៊ីឈ្នួលបំរើគេដើម្បីឲ្យរួចថ្លៃលួចគេហ្នឹងឬក៏ថាទៅកើតជាខ្ញុំបង្រើគេឬក៏កើតមកដើម្បីរកទ្រព្យសម្បត្តិទុកសម្រាប់គេលួចគេប្លន់ទៅវិញអានោះវាកម្មពីអញ្ចឹងអ្នកខ្លះមើលងាយគេជេរគេដៀលគេអន់ល្ងងឆ្កែឆ្មាអីមនុស្សហ្នឹងវាជាប់កម្មពីអញ្ចឹងត្រូវតែកើតមកវិញទុកឲ្យគេជេរអ្នកខ្លះធ្លាប់មើលងាយគេត្រូវតែកើតមកវិញដើម្បីឲ្យគេមើលងាយអ្នកខ្លះវាយគេស្ដីថាឲ្យគេឲ្យរត់គេចខ្លួនបាត់ហ្នឹងត្រូវតែកើតមកវិញឲ្យគេវាយឲ្យគេឲ្យគេស្ដីថាវិញព្រោះយើងបានសាងកម្មពៀសម្រាប់រងទុកខ្លួនឯងទៅហើយអ្នកល្អក៏មានដែរអ្នកខ្លះដាក់ចង្ហាន់លោកធ្វើបន់ម្ដងប្រាថ្នាខ្សឹបខ្សៀវធ្វើមាត់អេចអូចសុំឲ្យកោតជុតណាមករូបស្អាតដាច់គេហើយធ្វើប្រាថ្នាហ្នឹងប៉ុន្តែវាបានធ្វើដែរចឹងមនុស្សហ្នឹងត្រូវតែកើតមកវិញដើម្បីឲ្យវាស្អាតដូចបំណងហ្នឹងអ្នកខ្លះទៀតទៅធ្វើបន់ទិញទុយប្រាថ្នាជាតិក្រោយសុំឲ្យកោតជាឯកឧត្តមជាអុកញ៉ាជាអ្នកមានអ្នកហ្នឹងក៏ត្រូវតែកើតមកវិញដែរដើម្បីកើតជាអុកញ៉ាហ្នឹងជាឯកឧត្តមហ្នឹងដោយពពោធិសត្វធ្វើបន់ពីដើមប្រាថ្នាថាឲ្យកើតមកដើម្បីត្រាស់ជាពុទ្ធចម្លងសត្វព្រះអង្គខំធ្វើបារមីកសាងទៅព្រះអង្គត្រូវតែកើតមកវិញដើម្បីសំបារមីតរហូតបានត្រាស់ជាពុទ្ធតម្រាំនិព្វានទៅនឹងអញ្ចឹងអ្វីដែលយើងបានសាងខ្លួនឯងនេះវាជាពូជតតាញឲ្យមនុស្សកើតហើយបឋមជនយើងនេះមិនតាន់ដាច់បាបដាច់បុណ្យដូចព្រះអរហន្តទេព្រះអរហន្តលោកលែងមានបាបលែងមានបុណ្យលោកអត់មានពូជឲ្យកើតទេហើយយើងនេះបុណ្យក៏ធ្វើបាបក៏ធ្វើណាញោមតម្រាំចូលកាន់សិលប៉ុណ្ណេះពីក្មេងមកមិនដឹងបាញ់កតុំរួយអស់ប្រមាណម្នាក់មកលោះហើយជេរគេក៏មាននិយាយដើមគេក៏មានបាបកពេចកពុកក៏មានអញ្ចឹងមិនដឹងថាបាបអីខ្លះអញ្ចឹងកិច្ចមិនទាន់ផុតដោយព្រះអរហន្តទេជួនកាលយើងត្រូវកើតមកវិញដើម្បីទទួលផលបុណ្យផលបាបនេះគេហៅថាអវិជ្ជាតណ្ហាឧបាទានកម្មត្រូវតែកើតមកវិញប៉ុន្តែកើតនោះពេលដែលយើងកើតមកហ្នឹងវាតាក់ទងជាមួយនឹងអារម្មណ៍ចិត្តស្លាប់អ្នកចិត្តស្លាប់ទៅមានអារម្មណ៍3ទី1កម្មទី2កម្មនិមិត្តទី3កតេនិមិត្តកម្មនឹងគឺថាអ្នកណាធ្លាប់វាយគេបោចសក់ចៅអាម៉េចញ៉ឹងស្លឹកតាជាគេអាម៉េចខ្លះរៀបស្លាប់ទៅដៃនឹងញ៉ឹងស្លឹកតាជានឹងចេះតែពីចាប់កទេលមូលចាប់ខ្នើយចាប់ពុកមូលអញ្ចឹងវាធ្លាប់អ្នកខ្លះចេញក្បាច់យូដូហាប់គីដូដៃនឹងចេះតែពីចេញក្បាច់គីដូនៅហ្នឹងហើយអ្នកខ្លះធ្លាប់ធ្វើអំពើល្អទៅចេះតែលើកដៃសាពះអានឹងកម្មដែលខ្លួនធ្លាប់ធ្វើប្រមាណហ្នឹងវាចូលមកក្នុងខ្លួនធ្វើឲ្យរំលឹកឡើងវិញពីអតីតភាពហើយដល់ទី2កម្មនិមិត្តយើងអ្នករស់អត់ដឹងទេអ្នកចិត្តស្លាប់ដូចដេកមើលកុនអញ្ចឹងឃើញទាំងអស់អំពើខ្លួនធ្លាប់ធ្វើពីដើមមកអ្នកខ្លះធ្លាប់សម្លាប់សត្វសម្លាប់មនុស្សធ្វើបាបគេឯងអីនោះឃើញអញ្ចឹងទៅជួនកាលស្លុតភ័យស្រែកតាមក៏មានពីជំនាន់ព្រះមានស្រែកលឺដល់ព្រះទៀតនោះហើយអ្នកខ្លះធ្លាប់ធ្វើអំពើបុណ្យទៅត្រេកអរជ្រះថ្លាដេកអញឹមលើកដៃសាពះអានឹងដូចយើងសម័យអញ្ចឹងអ្នកចិត្តស្លាប់ដេកមើលឃើញទាំងអស់ប៉ុន្តែគ្នានិយាយអត់កើតនេះគេហៅថាកម្មនិមិត្តឲ្យឃើញទាំងល្អទាំងអាក្រក់ដល់តាអារម្មណ៍ទី3កតេនិមិត្តឃើញកន្លែងត្រូវទៅអ្នកខ្លះឃើញជាប្រាសាទឃើញជាវិមានឃើញជាសួនច្បារឃើញជាកន្លែងល្អមនុស្សនេះគឺមានប្រភ្នូលទៅឋានសួគ៌តែដាច់ខ្យល់បាត់ទៅឋានសួគ៌ហើយអ្នកខ្លះទៀតឃើញកន្លែងគេកំពុងតែវាយគេកំពុងកាប់កំពុងចាក់ភ្លើងកំពុងតែឆេះគេកំពុងធ្វើបាបអ្នកនេះគឺមានដំណើរទៅនរកទៅប្រែតទៅកន្លែងអាក្រក់ហ៊ានតែដាច់ខ្យល់បាត់ទៅគឺទៅនរកប្រែតកន្លែងអាក្រក់នឹងហើយបានចាស់គាត់ប្រៀបថាតកៅបាក់ខ្នងណាញោមអារម្មណ៍មនុស្សចិត្តស្លាប់ដូចតកៅបាក់ខ្នងវារេរកកន្លែងទុំបើមានមែកឈើណាមកវាតោងមែកឈើហ្នឹងចឹងអារម្មណ៍អ្នកចិត្តស្លាប់បើមានបុណ្យវាតោងបុណ្យបើមានបាបតោងបាបបានជាមនុស្សយើងនិយមឲ្យសូត្រធម៌ពេលចិត្តស្លាប់ដាក់បបត់ដាក់ផ្កាដាក់ភ្ញីទៀនធូបនាំគ្នាសូត្រធម៌ដើម្បីទាញអារម្មណ៍អ្នកចិត្តស្លាប់នឹងកុំឲ្យគិតអីផ្សេងឲ្យគិតតែធម៌បានហើយណាបកាយយំក៏គេដេញចេញដែរកុំឲ្យលឺសំឡេងយំហើយគេចងបបត់អ្នកខ្លះចងពីចំហៀងខ្លួនពីលើពីមុខពីក្រោយដើម្បីឲ្យបើកភ្នែកទៅឃើញតែព្រះឃើញតែកន្លែងល្អដើម្បីទាញអារម្មណ៍អញ្ចឹងញោមហើយដាក់ស្លាត្រួយលើដៃអោបលើដើមទ្រូងមានន័យថាញ៉ាំងចិត្តនឹងថាណោធ្វើដំណើរទៅលើទៅថ្វាយអង្គមព្រះចូលឡាមនីចេះដីនៅឯឋានសួគ៌ឯណោអញ្ចឹងទាញអារម្មណ៍អញ្ចឹងដល់តែពេលស្លាប់ព្រោះអារម្មណ៍គិតខាងណាទៅខាងនងមុនហើយអ្នកមានបាបបណ្ណាក៏ដោយបើនឹកឃើញបុណ្យទៅសោយបុណ្យសិនអ្នកធ្វើបុណ្យច្រើនក៏ដោយរៀបស្លាប់ទៅនឹកឃើញបាបទៅសោយបាបសិនប៉ុន្តែមានអារម្មណ៍មួយទៀតដែលរៀបស្លាប់ទៅល្វើល្បាយមិនដាច់ស្រឡះជាប់ជាពាក់អ្នកខ្លះអាឡោះអាឡៃផ្ទះកូនចៅដីធ្លីទ្រព្យសម្បត្តិចែកមិនដាច់ស្រេចអាឡោះអាឡៃចិត្តអត់ស្ងប់
មនុស្សនឹងស្លាប់ភ្លាមអត់តាន់ទៅណានៅកើតបដោះអាសន្នវិលវល់នៅក្បែរនឹងដែលក្នុងធម៌លោកហៅថាសម្ពវេសីសៈកំណើតដូចជាទេសៈភិក្ខុទេសៈភិក្ខុនឹងឯងមានជាពរថ្មីមួយស្អាតមិនហ៊ានប្រើសោះអារម្មណ៍នៅតែគិតថាខ្លាចកាចាស់ថែរក្សាជាពរនោះទុកដល់ទៅពេលខ្លួនស្លាប់ទៅអារម្មណ៍ជាប់ជាមួយជាពរហ្នឹងអត់ទៅកើតឯណាមកកើតបដិសន្ធិជាចៃខ្មោតនៅនឹងជាពរហ្នឹងព្រះសង្ឃឃើញអញ្ចឹងយកជាពរមកចែកគ្នាចៃនឹងវាស្រែកថាចោលទៅដើមជាពរខ្ញុំភិក្ខុសង្ឃស្ដាប់មិនលឺប្រពុតស្ដាប់លឺដឹងខាត់ថាកំអាលចែកគ្នាឲ្យទុកសិនឲ្យកន្លងហួស7ថ្ងៃសិនបានព្រះអង្គបញ្ញត្តិច្បាប់សម្រាប់ភិក្ខុសង្ឃរបស់ភិក្ខុសង្ឃដែលលោកសគត់ហើយនឹងឯងคล้ายទៅជារបស់សង្ឃទាំងអស់បើសិនជាចង់ឲ្យទៅបងប្អូនអីឲ្យមុនសគត់ទៅជារបស់សង្ឃហើយលក្ខហុភ័ណ្ឌសង្ឃចែកគ្នាប្រើករុភ័ណ្ឌទុកសម្រាប់វត្តប៉ុន្តែមុននឹងរើមុននឹងរស់មុននឹងចែកគ្នាត្រូវបិទបន្ទប់លោកនឹងទុកចោល7ថ្ងៃសិនឲ្យផុត7ថ្ងៃសឹមឲ្យចែកគ្នាហេតុអីបានព្រះអង្គដាក់ច្បាប់ឲ្យផុត7ថ្ងៃព្រោះលោកមើលឃើញពីអារម្មណ៍មនុស្សហ្នឹងជួនកាលស្លាប់ទៅនឹងអត់តន់ទៅកើតឯណាទេកើតបដោះអាសន្នជាកំណើតអតិសមានកាយដែលយើងហៅថាកំណើតពលឹងណាញោមកើតបដោះអាសន្ននៅក្បែរនឹង7ថ្ងៃដល់ថ្ងៃទី7បានតកំណើតមួយជាន់ទៅទៀតអញ្ចឹងអ្នកស្លាប់ទាំងអស់ទូទៅនឹងភាកច្រើនអញ្ចឹងអ្នកខ្លះអាឡោះអាឡៃជាប់ផ្ទះសម្បែងជាប់កូនចៅជាប់ដីធ្លីជាប់ទ្រព្យសម្បត្តិទៅចិត្តនឹងវាមិនដាច់ស្រឡះនោះនៅតែល្វើល្វាយអញ្ចឹងមនុស្សនឹងស្លាប់ភ្លាមអត់តន់ទៅណានៅកើតបដោះអាសន្នក្បែរយើងនឹងឯង7ថ្ងៃនៅទូលលើកក្បែរយើងនឹងហេតុនឹងហើយបានជាយើងនាំគ្នាធ្វើបុណ្យឲ្យតន់ថ្ងៃទី7ហ្នឹងដែលគេហៅថាបុណ្យ7ថ្ងៃហ្នឹងណាញោមខ្លាចក្រែងដូនតាមេដាបៃតាយើងជាប់ជាពាក់ជាមួយកូនចៅជាមួយផ្ទះសម្បែងមានន័យថាគាត់អត់តន់ទៅណាឆ្ងាយគាត់នៅតែក្បែរហ្នឹងរឿងនេះសម័យពុទ្ធកាលមានគ្រួសារមួយនឹងមានកូន4 ដណ្ដប់នាក់ដល់ពេលតាយាយនឹងគាត់ចិត្តស្លាប់ទៅអារម្មណ៍គាត់នៅជាប់ជាពាក់វិលវល់កូននេះរៀបការហើយចែកទ្រព្យហើយកូននោះមិនតាន់ចែកទ្រព្យហើយកូននេះមានផ្ទះកូននេះមិនតាន់មានផ្ទះធ្វើឲ្យអារម្មណ៍គាត់ស្មុគស្មាញគាត់ស្លាប់ទៅអត់បានទៅកើតឯណាទេគាត់កើតជាកំណើតមួយនៅលើដីនឹងសិនដែលយើងតែងនិយមហៅថាកំណើតប្រែតអត់ចំណីអាហារហ្នឹងគឺថាជាកើតបដោះអាសន្ននៅលើដីនេះសិនក្បែរផ្ទះហ្នឹងនៅតែទូលចុះឡើងអត់ចំណីអាហារឡើង7ថ្ងៃហើយកូនហ្នឹងម៉ែឪស្លាប់ទៅនាំគ្នាយំដល់ថ្ងៃទី6 9គ្នាឈប់យំតោះនាំគ្នាធ្វើបន់ឲ្យម៉ែឪយើងដល់តែធ្វើថ្ងៃទី6ទី7ហ្នឹងទៅនាំគ្នាវេដាឧទ្ទិសជូនទៅដល់ម៉ែឪហ្នឹងហើយទៅចប់បន់ទៅក៏វាចង់ដឹងរឿងហ្នឹងព្រោះសម័យនោះនៅមានព្រះតំណុកសួរនាំបងប្អូនទៅវត្តទៅសួរព្រះមើលទៅថាម៉ែឪយើងហ្នឹងស្លាប់ទៅហ្នឹងតែគាត់ទៅកើតឯណាហើយចុះបុណ្យដែលយើងធ្វើក្នុងថ្ងៃទី6ទី7ហ្នឹងគាត់បានទទួលទេអត់ស្រាប់ទៅសួរល្មមព្រះអង្គទ្រង់ញៀនដឹងព្រះអង្គប្រាប់ហ្មងរឿងនេះវាជារឿងមួយដែលធ្វើឲ្យមនុស្សយើងមានចំណេះចេះដឹងថ្មីមួយទៀតហើយព្រះអង្គថាអ្នកទាំងអស់គ្នាម្ដាយឪពុកអ្នកទាំងអស់គ្នាកាលស្លាប់ទៅនឹងអារម្មណ៍គាត់ជាប់ជាពាក់វិលវល់គាត់អត់បានទៅកើតឯណាទេគាត់កើតបដោះអាសន្នជាកំណើតប្រែតបដោះអាសន្ននៅលើដីនឹងអស់7ថ្ងៃអត់ចំណីអាហារកំពុងតែរងទុក្ខលំបាកនឹងសេចក្តីស្រីឃ្លានហើយក៏ស្រាប់តែដល់ថ្ងៃទី7ហ្នឹងកូនចៅធ្វើបុណ្យឧទ្ទិសទៅឲ្យគាត់ស្រាប់តែគាត់ទទួលផលបុណ្យពីកូនចៅនឹងមកគាត់បានជាសហុយជាដើមទុនដើម្បីធ្វើដំណើរទៅចាប់ជាតិថ្មីគាត់ក៏ទៅកើតក្នុងឋានសួគ៌ទៅហើយឥឡូវហ្នឹងបានសម្បត្តិទឹកដោយសារបុណ្យកូនធ្វើហ្នឹងអញ្ចឹងរឿងនេះវាពិសេសណាស់ព្រះអង្គសម្ដែងតែមួយអង្គឯងអត់មានភ័ស្តុតាងយកសាវកទាំងអស់ជាសាក្សីជាភ័ស្តុតាងសាវកទាំងអស់ហ្នឹងព្រះមោគលានមានឫទ្ធិអំណាចជាងគេព្រះអង្គប្រើមោគលានឲ្យទៅមើលមោគលានចេញវឹងបាត់ពីស្រុកមនុស្សនេះទៅដល់មុខវិមានទេវតានឹងតម្រងទេវតាទេវបុត្រចេញមកសួរថាឌីគុណម្ចាស់និមន្តពីណាមកថាអាត្មានិមន្តមកពីស្រុកមនុស្សថាឌីគុណម្ចាស់ត្រឡប់ទៅវិញប្រាប់ដល់កូនខ្ញុំកណាផងបុណ្យដែលកូនខ្ញុំកណាធ្វើមកហ្នឹងម៉ែឪបានទទួលហើយប្រាប់កូនផងកាលពីស្លាប់មកដំបូងហ្នឹងអត់ចំណីអាហារ7ថ្ងៃគ្មានបានអីទេកើតបដោះអាសន្នជាប្រែតនៅលើដីហ្នឹង7ថ្ងៃកំពុងតែអត់ចំណីអាហារកំពុងតែរងទុក្ខកំពុងតែវេទនាស្រាប់តែដល់ថ្ងៃទី7កូនធ្វើបុណ្យឧទ្ទិសមកឲ្យហ្នឹងឥឡូវម៉ែឪបានទទួលផលហ្នឹងបានផលបុណ្យកូនធ្វើឲ្យហ្នឹង
lấy ban mà sau sự bắt tập cao chỉ tê và bọt tê vẹt thì đá nơi khung than xua ní đòi xa phò bón để côn thưa áo cao thì ngày thì bầm bờ nắng á lấy mai ở ban sọc ban sờ bài hơi đi con mà cha từ prap côn phong ai không thưa bờ lọ cầm nát đợt tây bật chìm miền mèn mô client từ tua bịa bị tê phá đa tê và bọt nó hơi có tờ lóp màu vĩnh do rương nắng màu prap đòi côn để cặp bóng tai cối nâng một bè đôi miền bờ phía rong chăm chìm lòi nắng mô cờ liên vô rương nâng màu prap đăng tháp bồn bàn đòi mẹ ở phá đam màu sọc sờ bài bàn đòi xa phò bồn trong côn trách o xa tô rít riêng thoại cùng lia bè tờ lọp từ phía vĩnh khom nòm khnia thơm pơ bồn thơm pơ lọ nhiều màu đòi xa miền rương rai bẹp nâng bàn dương nòm khnia thơ to tam khnia tôn là sọp ngày nâng này nhôm náตัวใบเมียนจุ่มเนื้อสำนายแซนเปรนเมียนจุ่มเนื้อปะไปในโดนตายางนาก็ด้อยครอยปีเมียนอติปลปพุทธศาสนาสายเรื่องนังเมาก็ยังประแทมจุ่มเนื้อนังมวยเทียดคือการถือบอลบังสโกลตามระยะประซองปีปลุกโลกบาลอาจารย์บาลอดตื้อเตอประกอบโดยองใบตีมวยประเคนต่อใดตีปียังอดตื้อตีใบเนี่ยสลับน้องดังเตยออันโมตัวนี้ตัวนังบาลให้เบอร์สันจิกอดมันดังเตบาลยังโซดโดยยังกันอิมิเนียเยเตวตาประดำพญาตามเทวดานอมตำนังเตปรับดอนเนี่ยสลับกอดดังตัวบ้านจีเมียนเรื่องทั่วบนเปลไงจวบต้นละสอบไงนั่งโดยสาเคยกิทั่วไอแม่เกบานได้ยืงก็ทั่วตามเตอให้เลือกปีนังเตี้ยเตยโยมยิทธาทั่วบนมารอยไงตามปัตเตอร์มารอยไงมันแมนจอมไงนั่งเตเปียถาบนมารอยไงคือกรุ๊ปไงตีมารอยอ่ะปีปลัวไอเมาปีเมียนเรื่องเจ๊เบอร์สันเชียนเนี่ยสลับเตยนั่งกอดบานการขนองทานซัวหรือกระไรละอเฮาจิกาปะเปยายมวยเตอมวยเตียดบะสันจิเนี่ยสลับเตยนึงกอดเมียนอารมณ์วลจอบจุ่มเปะปุ่มตอนบานเตยจับกับนาการเชียไอ้นากอดหนึ่งเตยบานเตยขนองทั้งไอตีปุ่มเปลนี่เรื่องมวยเตียดไอ้จำนายเรื่องเซงปีนี้เตียดบะสันจิเนี่ยสลับเตยโนบนหอยหนึ่งบาปสมาคณีบนกอดเวบาปกอดเวใจมันตอนดัดอะไรยังกัดมือทาบนนาเมียนบอลครั้งเตยทานซัวนาเมียนบาปครั้งก็มอนรัวแปรหรือก็จิสัตเดริชานมอกลายอ่อนปนนับบอลให้บาปสมัยขณีใจมันตอนดัดมนุษย์นึงมันตอนบานเตยการเอนาในการสำนักยมเรียสันเตยขนมสำนักยมเรียตอนบานใจเตยนายมเรียในจำซัวจำลอยดำใบรอบอลประแทมครบเอาวินิจฉัยเอาแต่การข้างหน้าให้ดอลลาร์เปซัวนอมรบบอลไอมันตอนเคยเบอร์สันจีซัวนอมตั้งนักเคยบอลตั้งแต่อบานมันติดเตี้ยตั้งข้างบอลชนะก็เชนแต่ลอบมาวิ่งให้เบอร์ซัวนอมรอตั้งรอนักมันเคยซอตั้งก็นักคุมคลุนตกนักไหลยมเรียนั่งที่คุมดอลมาโรยทั้งไงดอลทั้งไงตีมาโรยนั่งที่บางเอากาเอามาไงที่ท่านได้น่ะไอ้ตั้งปีสลับมากรุบมาโรยทั้งไงยัยเบอร์จังเต้เมียนฉบับมาไงเอาน่ะไอ้ตัวรอบองพระองค์เอายมแบบบาลช่วยได้รอมือซะใครเมียนนาทัวบอลเอานายตัวบอลเกนงแต่ให้ตลอดตัววิ่งจ๊อกตัวการชิมนุษย์ตัวการจิตเตปดาจ๊อกปีปลัวเลยนั่งบอลให้บ้าบิสมาคณีบะเมียนบอลตันติมาติดข้างบอลชนิดให้นายไอ้ตัววิ่งบ้านจังยมบาเลยช่วยดารมมือถ้าบะเมียนบอลพอนาเกิดทัวบอลให้เอากอดตัวพอบอลน้อยให้ตลอดตัวการชิมนุษย์ตัวเตปดาวิ่งจ๊อกเบอร์สันจิมาจากผมนอนแล้วกิโดจัดมาจากจองเปียกิโดจัดกิเลนโยเปียหนึ่งยืนที่อานโมตัวนี้บอลวิ่งกิตกเอายืนร่วมต่อถึงหมกตีดจังให้บานเมียนกันคลักกิโยโกนมาประกินโลก็ในยมมาธรรมะตัวบานโกนมากันโน่ตั้งปิดโตมาปลาดอแล้วเป็นกับมอมเป็นกับล็อกเป็นตังเจ้าลอฮาลิงการในตัวลูกลูกปลาดอลทมที่ตังบัดอฮาลิงเรื่องได้เกิดโดจัดนั่งเมาปิ่งเจโดยจีเรื่องการไล่ยากันในยมปีดาวเมียนประเดี๋ยวประปนนั่งปีเนี่ยประเดี๋ยวนั่งปลอกประปนนั่งใส่เรียบกาหอยก็คล้ายแต่จีประเดี๋ยวประปนจีมวยคนนี้เอาโตมาเต็มตัวมาปัญหาสนายหาในหยาพอบนะโยมมาหยาพอบเชียงจรูกตีจรูกโกนมาดองผมมวยมันเป็นไรเนาะสนายหาในขมิ้นโกนกีมากรอไปมาเราหาหยาพอบอะแม่ขมิ้นไผ่คลัดดัดปูขมิ้นเป็นนาตอปูเตแต่รอใส่ขมิ้นมวยเตี้ยยมมาทั่วประปนจงอะขมิ้นนกแบบกิจนับโยมตรงกว่าเพลทประปนดามคนนักเท้ายีอัศรูลเตตะการนาเกเมียนโกนตรอบสมบัติตะโกนนี้แต่ในเลือดใดเกเอาหายบ่ายจังอันเตอร์ตะโรพิธีกำจายโกนเกหายเพื่อทนำตำเละกอตะลวงเกเนเนียงเอานะเขาทำนี่เตอร์สากอเนียงเอาสกปรกลอยเนาะคอมแต่เชื่อเปียแอมเกหอบเตอร์เมียนเดสากอใส่ตะเละกอสองไอเมียนเดสกปรกลอยชื่อจัดงอบ
đó là chư khăn men tên đó ngày slap ban đăng thọ ảnh kia sầm lạp anh tá chọn cầm nôm cho món chọn cầm nôm nó món niềng anh chầm mơ cầm chai côn anh cầm chai rụp anh chầm mơ anh chọn pia to từng mốc anh nâng cầm chai côn niềng anh vinh chọn pia tập phần này hỏi có slap tứ cá chim mê má nơi lợp tiệt nâng ri anh nhẹ tầm lẹ côn kia mình nâng cá chim mê mon nơi lợp tiệt nâng đó là mon nâng miên pong bằng mán mà nâng nhẹ chăm si cầm tịch nhảy nè bóng anh nè si hay nè bóng anh nè si mà chiết mê mon nâng đài bàn côn môi bà đài kia thích mà xích xích cho ngon đó là pil mê mon nâng chất slap chong cầm nôm gì môi mê chma nè niềng chma niềng ai nâng si côn anh mà chiết hai cái bên đài bàn sòl mùi thì chăm mơ to từ mốc anh nâng si cầm tịch côn niềng anh mình anh chong cầm nôm gì môi niềng anh mình niềng mon này slap tới cả chỉ khá ri ai niềng chma slap tới cả chỉ mà rực mình mà đòn mà rực miên côn bà mán khá tới si cầm tịch mà rất miên cônประมาณ khá tới si cầm tịch mà chiết chỉ mà rất nâng miên côn mùi bờ thế nhôm mà rất miên côn mùi bờ đá đấy này nhôm đó là pe chân tới miên mà rất nâng chất slap có chong cầm nôm như mùi khá bên thay niềng khá si côn như tịch ở hai niềng anh chỉ mơ na anh chong pia với nhá anh ta miên áo cả anh si cầm tịch côn niềng anh vinh mà rất nó slap máu mà cá chỉ máu tri bây xa chỉ dạn nó lừa sọc mà nô hiền này ri ai niềng khá nó slap máu mà cá chỉ mà nô miên ở đây phần là miên côn mình chạy nở cha dương hai tham mình đâu à ra côn bàn côn máu slap bàn côn máu slap pi pro ấy mau pi côn nâng miên khmoi pri nâng chạm giò à khmoi pri nâng nói chỉ dạ à dạ nâng nói đàn nè chạm giò côn mình nâng mà lo hơi niên mình nuôi bàn côn mình chạy nở bàn slap có đăng luôn vậy chỉ mới phát đây à côn cào nâng ai nhớ côn dương bớt tục nơi ní tiết một tờ slap tiết đây à lấy dương tên nơi khang mẹ khang nâu vinh rồi nó chỉ miên khmoi pri chăm thì do côn dương đúng không dương do tên nơi khang nâu vinh cái lúc khmoi pri mình khơi à mẹ to nòm kia vinh và bách po côn nắng tên nơi khang mà đai khmei vậy nó à mình nút bằng anh luôn phi rồi non tới này nè gió cố nào dương chít môn nè anh cũng trái côn dương mà chít miên sol mùi tê à lấy chít ní con rừng khầm từ ná tới bắn nó sống mọi côn mà dương sành mà dương cầm tích côn nhưng anh thằng ngò thế khi nhom sờ lanh côn khi nhom mà nào thế hi ai mà nóm đây rút món po côn rút à mà nó đánh tam còi đôi rút tâm đang rút tới na rút đôi quạt trên từ phun rút trâuក្នុងវត្តភ្លុចចូលទៅភ្លុចព្រះអង្គកំពុងទេសនារត់មកចែកគេចែកឯងមកដល់យកកូនមកដាក់ពីមុខក្រែទេសប្រគិនព្រះតែមកថ្វាយព្រះតែមកព្រះក៏ទទួលយកកូននឹងហើយអាមនុស្សឃើញគេថ្វាយព្រះលែងហ៊ានទៅដើមយកបើគេថ្វាយព្រះហើយអញទៅដើមយករបស់ព្រះធ្វើអីម្ល៉េះហើយអង្គុយនៅញ៉ាំគេនឹងដែរព្រះអង្គក៏សម្ដែងធម៌ប្រាប់ក្នុងពេលនោះថាពៀរមែងរងាប់ដោយការមិនចងពៀបើយើងនៅតែមានគំនិតចងពៀនឹងគ្នាកិច្ចមិនផុតទេម្ដងវាយគេត្រូវវាយយើងវិញថ្ងៃហ្នឹងសម្លាប់គេឲ្យឈ្នះម្ដងថ្ងៃក្រោយគេសម្លាប់យើងវិញថ្ងៃហ្នឹងវៃតានឹងឯណាណៃម្ដងថ្ងៃក្រោយគេវាយយើងឯណាណៃវិញថ្ងៃហ្នឹងប្រលះស្ដីឲ្យយាយនឹងឯណាណៃម្ដងថ្ងៃក្រោយគេស្ដីឲ្យយើងវិញថ្ងៃនេះថាឲ្យគេម្ដងថ្ងៃក្រោយគេថាឲ្យយើងវិញក៏ទៅពៀជេរដាក់ទំនាយផ្ដាសាគេតែគេមិនទទួលវាផ្លាតចូលមកខ្លួនយើងវិញទាំងអស់ម្ល៉េះហើយអត់កើតទេតលតែមនុស្សឈប់ចងពៀបានវាឈប់បើនៅតែចងពៀវានៅតែម្ដងគេសម្លាប់យើងសម្លាប់គេទៅវិញទៅមកអ្នកទាំងពីរស្ដាប់ធម៌យល់ក៏លែងចងពៀនឹងគ្នារាប់អានគ្នាជាមិត្តភក្តិហើយកូនហ្នឹងគេដូរចិត្តវិញលែងយកឲ្យទុកឲ្យវារស់ចុះគេថ្វាយព្រះទៅហើយអញ្ចឹងបានក្មេងហ្នឹងរស់នៅបានយូរអញ្ចឹងទៅណាញោមណាអាយុ120អីចឹងទៅដោយសារគេថ្វាយព្រះចឹងអាមនុស្សក៏លែងចងពៀទៅក៏វាជួយថែរក្សាមនុស្សទៅបានមនុស្សបង្កើតអាកម្មវិធីធ្វើខ្ទមខ្មោចខ្ទមនតានឹងដើម្បីឲ្យអាមនុស្សនៅចុះមនុស្សឲ្យអាមនុស្សរាប់អានគ្នាធ្វើម៉េចមានតែធ្វើខ្ទមឲ្យម្ល៉េះហើយរៀបសំណែនសែនព្រាននេះឲ្យទៅអាមនុស្សនឹងក៏ជួយថែរក្សាមនុស្សបញ្យលសពប្រាប់អាដៅនេះឆ្នាំនេះមេឃភ្លៀងខ្លាំងកុំធ្វើស្រែធានាប្រយ័ត្នឲ្យលួយអាដៅនេះមិនសូវសបោតទឹកទេធ្វើណែដីរតនាបទៅកុំធ្វើទួលអត់សូវតបោតទឹកទេម្ល៉េះហើយទៅពេលដែលមនុស្សធ្វើតាមអាមនុស្សនឹងប្រាប់ទៅបានជោគបានជ័យបានផលទៅក៏នាំគ្នាបង្កើតកម្មវិធីបនដាលៀនឡើងមកវិញធ្វើបនឧទ្ទិសចែកបនឲ្យអាមនុស្សជួយប្រាប់នឹងផងទៅក៏វាកើតបនដាលៀនវាកើតជារឿងខ្ទមនតាខ្ទមព្រាយបងបត់ទល់សពថ្ងៃនឹងមកហើយមនុស្សយើងក៏មានជំនឿថាអ្នកណាយកកូនទៅថ្វាយព្រះអមនុស្សមិនហ៊ានបៀតបៀនបានថ្ងៃហ្នឹងយើងថ្វាយម៉ែយើងមកព្រះដែរឥឡូវថ្វាយខ្លាចជាកូនសិស្សព្រះហើយទទួលសិលទទួលត្រៃសរណគមហើយខ្មោចព្រាយអមនុស្សណាវាចង់យកវាលែងហ៊ានយកហើយវាលែងហ៊ានបៀតបៀនហើយវាទុកឲ្យរស់តទៀតណាញោមណានេះហើយគេហៅថាចម្រើនបច្ចុប្បន្នតាមបែបអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្ម
មួយទៀតចម្រើនបជនតាមបែបគេហៅថាអនុបទានកិច្ចអនុបទានកម្មគឺធ្វើបន់អបស្ទប់ជាមួយមានន័យថាជួយគេជួយយើងគេហៅថារំដោះគ្រោះជីវិតយើងនឹងមានគ្រោះភ័យពេលណាមួយអញ្ចឹងយើងរំដោះគ្រោះឲ្យហើយរំដោះរបៀបម៉េចញោមមកឧបមាថាដើរតាមផ្លូវទៅឃើញយាយណាមួយកំពុងតែធ្លាក់ទឹកលងធ្វើមាត់មហោបយើងជួយស្រង់គាត់ឲ្យរស់ឡើងវិញដើរតាមផ្លូវទៅជួបតាណាមួយកំពុងតែល្អល់ដួលធ្វើមាត់កវ៉ែបដូចកង្កែបគោជន់យើងជួយគាត់ឲ្យគាត់រស់ឡើងវិញដើរតាមផ្លូវទៅឃើញយាយណាមួយកំពុងតែខ្យល់ចាប់អត់មានពីណាក៏ខ្យល់ឲ្យយើងចាប់ខ្យល់ឲ្យគាត់ជាវិញឃើញគេអត់បាយយើងជួយគេឲ្យរស់ឃើញគេលងទឹកយើងជួយស្រង់គេចេះតែជួយជីវិតគេអញ្ចឹងដល់ថ្ងៃមុខថ្ងៃក្រោយយើងមានគ្រោះមានភ័យអាសន្នចេះតែមានគេមកជួយយើងវិញអានឹងហើយដែលគេហៅថារំដោះគ្រោះខ្នាតធំមួយគឺការជួយជីវិតគេជួយជីវិតយើងឥឡូវក្នុងទីនេះបានដល់ការធ្វើបុណ្យបច្ច័យ4ដាំបាយទឹកនំចំណីត្រីសាច់សពុតសើអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសឲ្យគេហូបឲ្យគេប្រើប្រាស់ឲ្យជីវិតគេរស់បានអានិសង្សមកម្ចាស់បុណ្យនឹងជីវិតរស់វិញព្រោះយើងឲ្យជីវិតគេណាញោមណាអានឹងហើយគេហៅថាបច្ច័យ4តាមបែបអនុបទានកិច្ចអនុបទានកម្មឥឡូវមួយទៀតចម្រើនបជនតាមបែបអនុបទានកិច្ចអនុបទានកម្មរួចហើយឥឡូវនិយាយមួយទៀតគេហៅថាជីវិតមហាកិច្ចជីវិតមហាកម្មនៅត្រង់ណាគេជប់លៀងជីវិតនៅត្រង់ណាប្រហែលជាញោមញាតស្ដាប់ឮហើយចាំឆ្លើយជាមួយអាត្មាបន្តិចមានពាក្យគេថាបច្ច័យ4បុណ្យបច្ច័យ4ហ្នឹងស្អីអ្នកខ្លះថាបច្ច័យ4ហ្នឹងលោក4អង្គអ្នកខ្លះថាបច្ច័យ4ហ្នឹង4វត្តអ្នកខ្លះថាបច្ច័យ4ហ្នឹង4កញ្ចប់អ្នកខ្លះថាបច្ច័យ4ហ្នឹងគឺវែក4ស្លាបព្រា4ចាន4ឆ្នាំង4ប៉ាន់4ពែង4លើសពី4គេមិនហៅបច្ច័យ4ទេអ្នកខ្លះគេថាលោក4អង្គអ្នកខ្លះគេថា4វត្តអញ្ចឹងបច្ច័យ4ពិតប្រកបនៅតាណាអញ្ចឹងញោមចាំឆ្លើយជាមួយអាត្មាកុំឲ្យអបសក់ញោមណាតែអបសក់អង្គុយតែស្ងាបភ័មដាក់អាត្មាប្រុងស្ងាបតាមបើញោមណាឆ្លើយជាមួយអាត្មាត្រូវជូនពិន្ទុ1លានហើយអ្នកណាបានពិន្ទុច្រើនជាងគេឆាប់ឲ្យវីសាទៅលេងឋានសួគ៌ណាញោមមើលញោមតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះស្លៀកសពុតខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់តាំងតែធ្វើឲ្យលហែកតាំងតែធ្វើឲ្យឆ្អេះសូមឆ្លើយជូនពិន្ទុ1លានប្រមាណកាផ្លេញោមអត់ដឹងទេអីក៏ដូចអាត្មាម្លេះអាត្មាអត់ដឹងដែរបើយើងប្រើប្រាស់សពុតស្បង់ស្បៃខោអាវម៉ែឪអត់ដឹងប្រមាណកាផ្លេទេអត់ដឹងរាប់ចំនួនអានឹងមានន័យថាយើងជាពាក់សពុតខោអាវម៉ែដល់ថ្នាក់រាប់មិនអស់ហើយបើជាពាក់លុយគេ10000សង10000ជាពាក់20000សង20000ចុះបើជាពាក់ដល់រាប់មិនអស់សងប្រមាណសងរាប់មិនអស់ហើយចឹងសងរាប់មិនអស់នឹងសងប្រមាណអាត្រង់នេះក្នុងបាលីក្នុងធម៌គេថាយើងជាពាក់ជ័យវរៈបច្ច័យម៉ែមួយហើយជាពាក់ដល់ថ្នាក់សងមិនអស់ព្រោះវាមិនដឹងចំនួនឥឡូវមួយទៀតញោមអើយឆ្លើយត្រូវបានពិន្ទុ2លានមើលតាំងពីកើតមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់បើគិតជាងក៏អស់ប្រមាណកំប៉ុងហើយសូមឆ្លើយអត់ដឹងទេចម្លើយឆ្លើយថាអត់ដឹងទេអាត្មាក៏អត់ដឹងដែរដូចគ្នាអីក៏ដូចយ៉ាងនេះបើអត់ដឹងទេអញ្ចឹងយើងជាពាក់បាយជាពាក់សឡម៉ែឪដល់ថ្នាក់រាប់មិនអស់ក្នុងបាលីក្នុងធម៌គេឲ្យឈ្មោះថាជាពាក់បិណ្ឌបាតបច្ច័យម៉ែមួយទៀតជាពាក់ដល់ថ្នាក់រាប់មិនអស់ទេបើថា10តោន20តោនហ្មងសនុកដឹកអង្គយកមកសងឲ្យរួចគ្នាហើយដល់អត់ដឹងចំនួនអញ្ចឹងមិនដឹងសងប្រមាណទេណាញោមណាឥឡូវមួយទៀតញោមប្រហែលជាញោមដឹងណាមើលញោមតាំងពីកើតមកទល់ប៉ុណ្ណេះដេកកទេលខ្នើយភួយមុងជៀមចំប្រេព្រំពុកម៉ែឪតាំងតែធ្វើឲ្យលហែកតាំងតែធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់ឲ្យសុំឆ្លើយអត់ដឹងទៀតពិន្ទុ3លានញោមអត់ដឹងទៀតបើអត់ដឹងដែរដូចអាត្មាក៏អត់ដឹងដែរមិនដឹងអស់កទេលអស់ខ្នើយប្រមាណទេគ្រាន់តែថារឹកធំជាងញោមទៀតនៅពីក្មេងកទេលគេថ្មីចាស់ឯងឈឺបត់ដៃបត់ជើងយកប្រលុកខ្ជិលប្រាប់ពីណាដែរបាញ់ដាក់រមងនោះប្រាច់ទឹកឡើងគេយកទៅលាងហាលថ្ងៃព្រាតអញ្ចឹងតម្រាំយើងរស់រៀនមានជីវិតប៉ុណ្ណេះប្រើកទេលខ្នើយភួយមុងម៉ែដល់ថ្នាក់រាប់មិនអស់ព្រោះយើងអត់ដឹងចំនួនអញ្ចឹងហើយក្នុងបាលីគេថាយើងជាពាក់សេនាសនៈបច្ច័យម៉ែឪដល់ថ្នាក់រាប់មិនអស់បាយហើយណាញោមណាឥឡូវមួយទៀតប្រហែលរាប់អស់ហើយបានពិន្ទុ4លានញោមអើយតាំងពីកើតមកទល់ប៉ុណ្ណេះតើក្រែមកៃម៉ែអស់ប្រមាណដុំទឹកកកម៉ែអស់ប្រមាណកែវថ្នាំម៉ែអស់ប្រមាណគ្រាប់បើលោកជាចាក់វិញប្រមាណមួយជុលហើយសុំឆ្លើយ
อดดังเตียดดังออกตะเกาะประมาณแกรมไก่ประมาณนี้กอดเคลียนมันเห็นเต็งนี้ปนบกนยุมเตี้ยเต็งเอาสมัยปิดดามอดเมียนเป็ดก่อนแทบบกพาเต้ก่อนไตรกาสัตไอบกจิมวยสัตไอเยนาเธอทน้ำกิธาตัวลาสัตนี่บกจิมวยสัตนกบกปลาหนรูแปรไอนรูต้องเอาตะโกนอันเชียกิธาโยชิมสัตนี่สัตนกมาเธอทน้ำโยบานาตังอ้อนั่งเอาตะโกนเชียให้สมัยอะไรนี่เมียนเป็ดก่อนแทบบกพาปันแต่เป็นลำล้างมองเป็นใบโยมแต่อาเมื่อตะรอกลายโจลขมิ้นได้นายสัตนาสัตมัยให้โกนตาไอตำรอมโกนรูเมียนจีบปันเนี่ยมันนั่งทำไมนั่งรถนำไมโกนออกประมาณกรอบให้เตจะประมาณมาจนเลยกระเรมไก่ตะเกาะประมาณไก่ประมาณดมอดดังเตนะโยมนะมาลอหายตรองนี้กี่หายทะยึงจีเปียกี่เลียนนะเพศเจียไปใจไม้มวยตีได้สรบตื้อบุญอาเครื่องเสียเปียกี่หายใจบระอาเครื่องโฮบกี่หายบรรบาตอาเครื่องเด็กเนยกี่หายสนาไปใจอาเครื่องเพศเจียกี่หายกี่เลียนนะเพศเจียไปใจสรบตื้อเมียนบุญได้ยึงจีเปียไม้ตาบุญนั่งกี่หายไอเกยโยมบุญนั่งหายกี่หายไปใจบุญมันแมนปัจจัยบุญโลกบุญองเต้แมนปัจจัยบุญบุญวัดเต้ปัจจัยบุญคือระบบบุญยางได้จำชีวิตยืงตั้งปีก้าวตัวประปันนั่งเฮ้ยบุญยางนั่งระบบนาเคบอกไม่จังยังจะเปะนาจะเปะไม่บ้านจิโรซีเมียนบ้านเต้าถั่วบอลปัจจัยบุญสองกอดเว้นโกนนาซองปัจจัยบุญกอดนี่อันนั้นบ้านกี่ให้โกนกัดติญูปะปีนะให้จำนายคังประสองประมาณวัดประมาณองมันสำคัญให้เอาแต่มาองบ้านระบบบุญมกอันนั้นปัจจัยบุญแต่ประสองไอ้นายยมนะมาองบานบุญมกบุญองก็ได้ดอกองก็ได้เอาแต่มาองบานบุญมกปัญหาสำคัญโกนใจจูนเครื่องปัจจัยบุญมาใหม่มาจิกาซองคนกอดเอวังจะตบปัจจยะเตยเก้าศพคังวันเตตัสมาเตียนังสยามเปะประวัติเตตะเปียงอานี่ซองโกนเพื่อปัจจัยบุญจูนใหม่นี่จิกาซองคนระเมงซองรุ่ยไม่บันทาซองรุ่ยยังเรียบรอบมันทาซองมันรุ่ยเต้ปันใต้เปยังเพื่อบอลจูนใหม่จูนจังยังส่งเข้ามาตัวก็อดตัวหอยยังจังได้ก็ทาเอาโกนเนยได้จะเปียไม้ประมาณน้ำไม้มันเอาโกนเมียนกำเมียนเปียที่สมัยรุ่ยนี่สมัยโกนโรซีเมียนบานอยู่เมื่อเคยได้มาจากผมนอนก็ดูจัดแต่เคยนะจังยังอาจจะรุ่ยกำเปียต่างอ๋อน้องว่าแต่ยังจะเปียไม้นั่งโดยการถูกบอลไปใจบุญยังโยไปใจบุญมาจูนกอดนั่งจูนกอดเตอร์ไอ้กอดจงประเคนลูกก็ประเคนได้เบอร์กอดมันประเคนลูกก็จงตกปลาไอ้กอดตกปลาเจ้านายโยมนะก็มาสังกษะตีเมียดักตือวอดออกกอดพูยากระจักน้อยากระจักหาได้เลยกอดบานปลาระบอบทำไมจังให้โกนนาถูกไปใจบุญจูนไม้เนี่ยระเมงซองกุนกอดให้ระเมงดำปุยไปใจบุญคลุนไอ้โกนนั่งจับปีในโตตัวมกแรงกรอแรงลมบานแรงเตาหยาแรงเวทนีให้บ้านไปใจบุญนั่งวิเอาพลายเอากามเมียนบ้านรอไงรอจิตต่อตื้อนะโยมนะอะไรอย่างนี้ปีบุญจะเปียจราเป๊กซองเหมือนอ๋อสัวแต่มวยแต่โยมชลอยเอาตรองกองขมากองเอ็นยี่ปีเรื่องงูตึกตั้งปีกามาตัวประปันเนี่ยแมงงูตึกเอาประมาณดองมันเนี่ยเฮ้ยดอกไอ้ลอยประมาณดองมันเนี่ยเฮ้ยดอกกลายนาขละเฮ้ยเบาขาไอ้เอาประมาณดองมันเนี่ยส้มชลอยเอาตรองเมาบานเป็นตุปรามเลียนอัดดังไงอัดดังจันเนี่ยธรรมะอัตมาดังทำไมดอกไอ้ลอยก้นกรุบกลายนึงอ๋อแต่นาก็เกิดดอกได้กี่คืนอ๋อลิงกี่สกอลอ๋อลิงก็หลอกกระลิดนาก็ดังมันเราหายยิงกึดมือโยมไม่ดอกไอ้เลยก้นกรุบกลายท้องทางงูตึกไอ้ก้นประมาณดองอัตมาก็อัดดังได้มาไงปีดองก็เมียนใบดองก็เมียนอาศัยแต่เลือกก้นบันยักให้นังบันเวอร์เบื่อบันยักแม่เลี้ยงเอายักเบื่อบันเวอร์แม่เลี้ยงเอาอย่างเวอร์จนกาลกระปงไอ้ชงันใบจมูกตะเครื่องกาสนาวกากับเราโกนบันปลาปงไอ้ชงันเอาแบบบันยังออกซะนะอันจะลุปตอติดสันนะจำเลี้ยงตัวคนนี้ได้บ้างดอลลาร์หายจนกาลยอดชื่นเทพกุลไอ้โกนก็เมียนเนี่ยดอลลาร์หายกอดเลี้ยงไอ้โกนยอดใดนาเลี้ยงใดนางดอกอะไรก้นใดนึงเบากระโตไปก้นใดนึงได้เบากระโตไปตักตีมวยปอไอ้โยมปอเรื่องใดนึงได้ให้ดอลลาร์เลี้ยงจานชนะใดนึงตีเลี้ยงกอดำใบใดนึงตีเลี้ยงปลาใดนึงตีสโลใดนึงตีจะไปตะเครื่องใดนึงตีดอลตะฮบใดนึงได้ใดไม้เมียนมหัตถ์รัตนยมนะเมียนกรุบรูจีตมองตุ่มรอมโกนรูเรียนเมียนชีวิตมาปันเนี่ยมันดังทำไมงูตักดอกอะไรโกนประมาณดองมันเนี่ยตีจ้cho ông bà ma thả bơi dương ở lâu vinh cặp bông ta vay vông cho môi mai sang anh tật krướng hay sẽ ta mai bàn praj mau miền cồn na nơi bờ to phía tiền bàn đấy ớt nhôm hà không miền đấy nó nhôm nó hay chỉ selection nó chăm sai chăm to cho bờ mai ngụt tật đọc ai lại con bàn pi pon đong cho con vinh ngụt tật đọc ai lại mai bàn pi pon đong smile khi hỏi nơi nhôm toàn là vũ bàn smile chẳng hỏi vì mình toàn smile bàn chỉ biết cái đăng con mai ấy cái đặt bọc bọc sợi tật chun có
ប្រកាសឲ្យទេវតាដឹងគេហៅថាប្រកាសនៈកតញ្ញូកូនណាស្រោចទឹកជូនម៉ែឪនេះជានិមិត្តរូបលៀងជំពាក់អាម៉ែឪខំដោះក្អែលឲ្យយើងរាប់រយរាប់ពាន់ដងនោះហើយដឹងអញ្ចឹងយើងដោះតែម្ដងមែនប៉ុន្តែសុំស្មាទោសស្មាលាកុំឲ្យជាប់កម្មពៀគាត់ក៏អត់ទោសឲ្យកូនអើយម៉ែមិនឲ្យកូនមានកម្មមានពៀទេយើងបានសុំខមាទោសគាត់ដាក់បោះស្បុកនឹងតំណាងឋានសួគ៌ហើយគាត់ឡើងបោះស្បុកគឺឡើងឋាន